ទស ringjonjit mitray បើតាមការជិញផ្សាយដោយសារព័ត៌មាន Thai Donation នៅរុស្ស៊ីថ្ងៃសប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថានៅក្នុងរយៈពេលតែ24ម៉ោងកន្លងទៅនេះប៉ុណ្ណោះថៃបានរកឃើញអ្នកឆ្លងជំងឺ COVID-19 1583នាក់និងអ្នកជំងឺ15នាក់ទៀតបានស្លាប់បាត់បង់ជីវិតនៅក្នុងរបាតកានៃថ្ងៃសប្តាហ៍នេះនេះបើតាមការឲ្យដឹងពីមជ្ឈមណ្ឌលគ្រប់គ្រងជំងឺឆ្លង COVID-19 ប្រចាំប្រទេសថៃ មជ្ឈមណ្ឌលគ្រប់គ្រងជំងឺឆ្លងកូវីដ -19 របស់ប្រទេសថៃហៅកាត់ថា CCSA បានរាយការណ៍នៅរសៀថ្ងៃសុក្រទី30ខែមេសាឆ្នាំ2021នេះថាអ្នកឆ្លងជំងឺនេះសរុបចំនួន1583អ្នកទៀតត្រូវបានរកឃើញនិងអ្នកជំងឺចំនួន15អ្នកទៀតបានបាត់បង់ជីវិតនៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះនេះតាមការចេញផ្សាយរបស់ក្រសួងសុខាភិបាលថៃ The National នៅក្នុងចំណោមករណីឆ្លងថ្មីថ្មីទាំង1583ខាងលើនេះមានតើ4អ្នកប៉ះ ជាករណីនាំចូលពីបរទេសហើយក្រៅពីនោះ417នាក់ត្រូវបានរកឃើញនៅទីក្រុងបាងកក138នាក់នៅក្នុងខេត្តសមុទ្រប្រក័ណ្ណនិង131នាក់នៅក្នុងខេត្តឈុនបុរីគណៈតំបន់ទាំង៣នេះនៅតែកំពុងរងការរាតត្បាតដោយ Covid-19 ខ្លាំងក្លាជាងតំបន់ផ្សេងផ្សេងទៀតនៅក្នុងប្រទេសកិតត្រឹមថ្ងៃសប្តាហ៍នេះថៃមានករណីឆ្លង Covid-19 សរុប65153ករណីក្នុងនោះមានអ្នកស្លាប់ចំនួន203នាក់និងអ្នកជា ស្បាយឡើងវិញចំនួន36254អ្នកខណៈអ្នកជំងឺរហូតដល់28696អ្នកទៀតកំពុងសម្រាប់ព្យាបាលប្រទេសថៃក៏ទើបតែបានប្រកាសអនុញ្ញាតឲ្យវិស័យឯកជនអាចនំចូវវ៉ាក់សាំងបង្ការ Covid-19 ពីបរទេសផងដែរដើម្បីចូលរួមជាមួយរដ្ឋាភិបាលនៅក្នុងការផ្តល់សេវាចាក់ជូនប្រជាជនកម្មវិធីនេះអបអរដោយ Foodpanda Foodpanda ដឹកចិញ្ជូនលិខិតអាហារ